សួស្តីមូលអរទាំងអស់គ្នាជួបជាមួយខ្ញុំនិតទៀតហើយអញ្ចឹងនៅថ្ងៃនេះគឺខ្ញុំលើកយករឿងមួយដែលមានចំណងជើងថា The Chronicles of Narnia The Voyage of the Dawn Trader ដូច្នេះវគ្គនេះគឺនិយាយអំពីដំណើរតាមទូកដ៏ធំមួយនៅក្នុងមហាសមុទ្រដ៏ធំធេងហើយដំណើរផ្សងព្រេងទាំងអស់នេះក៏វាមានលក្ខណៈក្តៅក្រគុកដូចគ្នាដូច្នេះចង់ដឹងថាវាល្អមើលយ៉ាងណាណោះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាប៉ុន្តែមិននិយាយចុចរសៃដឹងខ្ញុំសង្ឃឹមតែអ្នកទាំងអស់គ្នានឹងកុំភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងមកអ្នកមួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតដូច្នេះរឿងរបស់យើងចាប់ផ្ដើមឡើងដំបូងដោយបង្ហាញឲ្យឃើញថា Edmund មានគោលបំណងក្នុងការធ្វើជាទាហានប៉ុន្តែខ្លួនមិនទាន់គ្រប់អាយុនោះក៏ត្រូវបានគេបដិសេធ សប្តាហ៍នេះ Edmund និង Lucy កំពុងទៅរស់នៅជាមួយនឹងបងប្អូនជីដូនមួយរបស់ខ្លួនដែលមានឈ្មោះថា Eustace ឌីរំតើអ៊ូតានក៏មិនសូវពេញចិត្តនឹងពីរនាក់បងប្អូននោះដែលមករស់នៅជាមួយខ្លួននោះទេរីឯ Lucy វិញកំពុងតែអានសម្បត់ដែលផ្ញើមកដោយស៊ូសានដែលនាងបានរៀបរាប់ជីវិតរបស់នាងដែលរស់នៅសហរដ្ឋអាមេរិកភ្លាមនោះ Eustace ក៏បានដើរចូលមកហើយសង្កេតឃើញថា Lucy និង Edmund កំពុងតែមើលរូបផ្ទាំងគំនូរដ៏អស្ចារ្យមួយដែលវាមានលក្ខណៈដូចជាវេទមន្តអញ្ចឹង Eustace និយាយរឿងតាក់ទងនឹងថាមនុស្សណាដែលអានសៀវភៅតាក់ទងនឹង Fairy Tale ច្រើនពីច្រើនគឺជាមនុស្សឈួតនិយាយទៅគឺគាត់និយាយមើលងាយគេគ្រប់គ្នាតែម្ដងដែលបណ្ដាធ្វើឲ្យអេតម៉ាន់នឹងមានការខឹងជាខ្លាំងហើយពួកគេទាំងពីរនឹងបានឈ្លោះគ្នារីឯ Lucy វិញដោយសារតែខ្លួនភ័យខ្លាំងពេកខ្លួនក៏បានសាយរកម៉ែឲ្យជួយម៉ែម៉ែគេធ្វើបាបកូនណោះដល់និយាយបែបនឹងអត់មាននរណាឆ្លៃអ៊ូតាសក៏បានមកបកគំនូរនោះចេញភ្លាមនោះវាក៏បណ្ដាលមានទឹកជន់ចោលពេញបន្ទប់នោះតែម្ដងពេលពួកគេលងចូលទៅក្នុងទឹកនោះហើយងើបមកវិញពួកគេក៏ប្រទះឃើញសម្ពោធដ៏ធំមួយកំពុងតែអណ្ដែតនៅមុខរបស់ពួកគេហើយក៏បានបង្ហាញឲ្យឃើញថាព្រះម្ចាស់ ដែលប្រទះឃើញសัตว์កណ្ដុរចេះនិយាយហើយគាត់នឹងក៏បានដើរនិយាយឥឡូវពេញទីនោះទាំងអស់ស្រែកប្រាប់គេគ្រប់គ្នាថាខ្ញុំនាំខ្ញុំទៅផ្ទះរបស់ខ្ញុំវិញមិនក៏ខ្ញុំនៅទីនេះអញ្ចឹងកន្លែងនេះជាកន្លែងណាមិនមានដាវហើយស្លៀកពាក់ចម្លែកចម្លែកបែបនេះ ខ្ញុំមិនចង់នៅទីនេះទេបន្តមកសត្វតែមានបរិសង្ហាដែលជាគោព្រៃមួយនឹងបានមកនិយាយប្រាប់អ៊ូតាសថាឯងកំពុងតែនៅលើសំពោដែលមានឈ្មោះថា Don Trader សំពោដែលល្អបំផុតនៅលើទឹកដីណានានេះគ្រាន់តែនិយាយចប់ភ្លាមអ៊ូតាសសត្វតែភ្ញាក់ផ្អើលជាខ្លាំងបន្តមកមិនដឹងម៉េចមកទេសន្លប់សិនហើយបន្តមកអ៊ូតាសក៏សន្លប់ទៅឥឡូវនេះយើងមកដឹងថាមូលហេតុអ្វីបានជាព្រះអង្គម្ចាស់ Caspian នឹងបានធ្វើដំណើរនៅលើសំពោដ៏ធំអស្ចារ្យនេះគឺគាត់កំពុងតែតាមរកព្រះអង្គម្ចាស់7អង្គទៀតដែលជាជនស្ម័គ្រស្មោះបំផុតជាមួយព្រះបិតារបស់ព្រះអង្គ Caspian ហើយពួកគាត់ទាំងអស់នោះត្រូវបានដេញសម្លាប់ដោយមីរ៉ាបានអ្នកទាំងអស់នេះប្រហែលជាស្គាល់មីរ៉ាហើយគឺជាពូរបស់ព្រះអង្គ Caspian នោះឯងដោយមានការដេញសម្លាប់បែបនេះហើយទើបព្រះអង្គម្ចាស់ទាំង7អង្គនោះបាននាំគ្នារត់មកកាន់លូនអៃឡែនប៉ុន្តែពួកគាត់ទាំងអស់គ្នាក៏ត្រូវបានបាត់ដំណឹងឲ្យសូន្យឈឹងដូច្នេះទួលនទីរបស់ព្រះអង្គ Caspian គឺតាមរកពួកគាត់ទាំងអស់គ្នាអញ្ចឹងលូនអៃឡែននឹងគឺជាទីតាំងមួយដែលមនុស្សភាគច្រើននឹងបានយកមនុស្សគ្នាឯងនឹងលក់ធ្វើជាទាសករឥឡូវនេះពួកគេទាំងអស់គ្នាក៏បានធ្វើដំណើរមកដល់លូនអៃឡែននេះហើយប៉ុន្តែកោះនេះដូចជាកោះបិសាចអញ្ចឹងគ្មានមនុស្សម្នាក់នោះទេបន្តមកគ្នារបស់ពួកគេប៉ុន្មានអ្នកបាននាំគ្នាជិះទូកមកដើម្បីចូលមកកាន់កោះនេះពីព្រោះសម្ពើរបស់ពួកគេមិនអាចចតបាននោះទេពេលដែលពួកគេដើរចូលមកដល់ក្នុងភូមិ
khang mục thuyền nu hay nhảy đón Eustace dương mình bàn nôn tin tôi đang mạch má thế này con này ơi bần tóc bị phụ kê tàng bày nẹ bàn đá chó mà không ạ kia nu sắp tới mình cồng cho mùi bốn bàn phương cao vì bà hát bằng lỡ phụ kê bần tỏ mốc phụ kê tàng ọc nếu nó có trâu bàn kê chạp khổng kháng nó không cốc đó ngờ ngợt mùi rí ấy Eustace nâng lưu xây vinh trâu bàn kê chạp khuôn dốc tỏ thay khí đầm bày luộn với chỉ tiết sạc co nấu không cốc nu phụ kê có bàn chụp nâng bà rò chùm nà mà nè đại bao bằng hang ở kênh tha quát cư chi bà ông mà cha mà nè không chùm nông bà ông mà cha bà rằng bì nè tiết đại bàn bạc ប្រាប់ទៅដល់ព្រះអង្គ Caspian ថាប្រសិនបើមនុស្សណាដែលមិនត្រូវបានយកលក់ធ្វើជាទាសករនោះពួកគេនឹងត្រូវបានបូជាទៅកាន់អពពណ៌បៃតងដល់សហហៅមួយហើយមនុស្សទាំងអស់នោះមិនត្រូវបានគេដឹងថាទៅទីណានោះទេបន្ទាប់ពីនោះ ក្នុងរបស់ពួកគេត្រូវបានគេបញ្ជូនមកធ្វើការតថ្លៃដើម្បីលក់ជាទាសករទៀតប៉ុន្តែសំណាងល្អគ្នាគ្នាដែលនៅសល់របស់ព្រះអង្គ Caspian នឹងបាននាំគ្នាមកជួយពួកគេបានធ្វើការវាប្រហារតបតទៅលើអ្នកជួយដូរមនុស្សទាំងអស់នោះដែលបណ្ដាលឲ្យពួកគេនេះមានការភ័យខ្លាចជាខ្លាំងហើយប្រជាជននៅទីនោះផងដែរក៏បានសហការគ្នាដើម្បីជួយធ្វើការវាប្រហារនេះដូចគ្នារីឯ Eustace វិញក៏បានរួចរត់តាមទូប៉ុន្តែសັບតែមានបរោះដែលជួយដូរមនុស្សម្នាក់នឹងបានចង់ចាក់សម្លាប់ឧតាងក៏អង្ដឹងចែកទូមកទេគាត់នឹងទីនទួយនៅលើទូកម្នាក់ឯងនឹងសັບតែក្រវាជាវ៉ាអ៊ំទូងបណ្ដាលឲ្យបរោះម្នាក់នឹងត្រូវក្បាលធ្លាក់ទឹកបាត់ទៅហេសំណាងម្យ៉ាងដែរអញ្ចឹងបន្ទាប់ពីនោះព្រះអង្គ Caspian ក៏ទទួលបានជោគជ័យលើក្រុមជួយដូរមនុស្សទាំងអស់នោះបន្ទាប់ពីនោះព្រះអង្គម្ចាស់ម្នាក់ដែលបានបាត់ខ្លួនក្
ដំណើរចេញតាមរកប្រជាជនដែលបានបាត់ខ្លួននោះឥឡូវនេះពួកគេក៏បានបន្តដំណើរមកដល់កោះមួយហើយក៏បានធ្វើការសម្រាកតែនៅទីនោះអ្វីដែលគួរឲ្យខ្លាចនោះគឺមានអ្វីម្យ៉ាងដូចជាមានជើងធំណាស់បានមកធ្វើការចាប់ខ្លួនលូស៊ីហើយចាប់យកចូលទៅក្នុងព្រៃប៉ុន្តែលូស៊ីនឹងមើលមិនឃើញទេថានរណាកំពុងតែចាប់ខ្លួនរបស់នាងបន្ទាប់ពីពួកគេចាប់ខ្លួននាងរួចពួកគេក៏បានបង្ខំឲ្យនាងដើរចូលទៅក្នុងផ្ទះមួយដែលជាផ្ទះរបស់គ្រូវេទមន្តម្នាក់មានឈ្មោះថាខូរីគីនហើយឲ្យនាងយកក្រដាស់វេទមន្តមួយដែលអាចជួយឲ្យពួកគេនឹងលែងកំបាំងកាយបែបនេះពីសិភៅវេទមន្តម្យ៉ាងនៅក្នុងផ្ទះនោះឥឡូវនេះយើងកាត់មកដល់អ្នកផ្សេងទៀតដែលមិនបានឃើញលូស៊ីនោះពួកគេមានការភ័យខ្លាចជាខ្លាំងរួចហើយពួកគេក៏បានចូលមកក្នុងព្រៃដើម្បីតាមរកលូស៊ីពេលដែលលូស៊ីនាងបានដើរចូលមកក្នុងផ្ទះនោះនាងក៏បានប្រទះឃើញសិភៅមួយហើយនាងបានបើកសិភៅនោះអានពេលដែលនាងអានតាក់ទងនឹងព្រិលភ្លាមនោះព្រិលសាប់តែបានធ្លាក់ពេញបន្ទប់នោះបន្ទាប់ពីនោះនាងក៏បានផ្លុំព្រិលចេញពីសិភៅនោះដែលបណ្ដាលឲ្យសិភៅនោះបើកដោយខ្លួនឯងយ៉ាងលឿនរួចនាងក៏បានយកដៃទប់ហើយសាប់តែផ្សែងពណ៌បៃតងនោះបានចេញពីសិភៅនោះនៅទំព័រដែលដៃរបស់នាងកំពុងតែទប់នោះគឺជាទំព័រដែលអនុញ្ញាតឲ្យយើងចង់ខ្លាចជានរណាម្នាក់បានតាមចិត្តរបស់យើងប្រាថ្នាហើយក្នុងចិត្តរបស់លូស៊ីគឺនាងចង់មានមុខមាត់ដូចជាស៊ូសានព្រោះនាងគិតថាស៊ូសានដែលជាបងស្រីរបស់នាងនោះមានសម្រស់ស្រស់ស្អាតណាស់បន្ទាប់មកនាងក៏បានប្រទះឃើញមុខមាត់របស់នាងคล้ายទៅជាស៊ូសានវិញបន្ទាប់ពីនោះនាងក៏បានហែកទំព័រសិភៅនោះមួយសន្លឹកដើម្បីទុកបន្ទាប់មកក៏ដល់ទំព័រសិភៅមួយដែលអនុញ្ញាតឲ្យនាងនឹងអានអក្សរនោះហើយធ្វើឲ្យមនុស្សដែលកំបាំងកាយទាំងអស់នោះត្រូវបានគេឃើញវិញអញ្ចឹងមនុស្សដែលមានជើងធំនឹងតាមពិតគឺជាមនុស្សដែលមានជើងតែមួយតែប៉ុណ្ណោះតែជើងរបស់ពួកគេនឹងពិតជាធំមែនទែនបន្ទាប់ពីនោះគ្រូវេទមន្តខូរ៉ាគីននឹងក៏បានបង្ហាញខ្លួនហើយផ្ទះរបស់គាត់នឹងក៏ត្រូវបានគេមើលឃើញដូចគ្នាហើយគាត់ក៏បានប្រាប់មូលហេតុថាអ្វីបានជាគាត់ធ្វើឲ្យទីនេះមិនមានអ្នកណាមើលឃើញដែលតាមពិតទៅគាត់ធ្វើបែបនេះគឺដើម្បីសុវត្ថិភាពមនុស្សដែលរស់នៅលើកោះនេះបន្ទាប់ពីនោះលោកគ្រូវេទមន្តក៏បានសួរនាំតាក់ទងនឹងព្រះអង្គម្ចាស់ Caspian ថាគាត់នឹងចង់ធ្វើអ្វីព្រះអង្គម្ចាស់ Caspian ក៏បានរាយរ៉ាប់ប្រាប់រឿងទាំងអស់ទៅកាន់គាត់លោកគ្រូសិលវេទមន្តនឹងក៏គាត់បានប្រាប់ថាមូលហេតុនៃរឿងទាំងអស់នេះកើតឡើងដោយសារ Dark Island បាទគឺជាកោះងងឹតកោះខ្មៅអីចឹងទៅអ្នកទាំងអស់គ្នាមនុស្សដែលត្រូវបានបាត់ខ្លួនទាំងអស់គឺស្ថិតនៅលើកោះនេះកោះនេះពិតជាមានឥទ្ធិពលវេទមន្តអាក្រក់ខ្លាំងណាស់នៅក្នុងកោះនេះវាអាចធ្វើឲ្យការសុបិនអាក្រក់របស់យើងខ្លាចជាការពិតបានអញ្ចឹងមកន័យថាបើសិនជាយើងនៅលើកោះខ្មៅហ្នឹងមនីសាដាកអៃឡែនហ្នឹងបើសិនជាយើងសម័យឃើញបីសាច់អីមួយគឺវានឹងចេញមកមែនហើយបើចង់បញ្ឈប់ឥទ្ធិពលវេទមន្តរបស់កោះនេះបានលុះត្រាតែពួកគេនឹងយកដាវទាំង7ហ្នឹងដាក់ទៅលើតុករបស់អាឆ្លែនដែលវាស្ថិតនៅលើកោះរ៉ាម៉ាន់ឌូប៉ុន្តែនៅក្នុងដំណើរផ្សងព្រេងរបស់ពួកគេនេះឥទ្ធិពលនៃដាកអៃឡែននេះមានកម្លាំងខ្លាំងជាងពួកគេដូច្នេះពួកគេម្នាក់ម្នាក់ត្រូវតែយកឈ្នះលើខ្លួនឯងជាមុនសិនទើបអាចយកឈ្នះលើវេទមន្តនេះបានលោកគ្រូវេទមន្តនោះក៏បានបង្ហាញផែនទីឲ្យពួកគេបានឃើញបាននិយាយទៅផែនទីគាត់នឹងគឺលយជាង Google Map Google Earth របស់យើងទៅទៀតបាទបើចង់ទៅដល់កោះ Ramandu បានពួកគេត្រូវតែតាមផ្កាយពណ៌ខៀវមួយបន្ទាប់ពីនោះពួកគេក៏បានបន្តដំណើរទៅមុខទៀតដែលក្នុងកំឡុងពេលនោះគឺកំពុងតែមានព្យុះនិងរលកធំៗជាច្រើនក្នុងកំឡុងពេលនោះផ្សែងពណ៌បៃតងនោះបានមកធ្វើការសាក់លបងចំពោះលូស៊ីមុនគេដោយវាបានធ្វើឲ្យលូស៊ីអានក្រដាស់នៃសិភៅវេទមន្តនោះរួចហើយធ្វើឲ្យរាងកាយរបស់លូស៊ីคล้ายទៅជាស៊ូសានបន្ទាប់មកនាងក៏បានបើកទ្វារកញ្ចក់នោះចូលទៅកាន់ទឹកដីមួយផ្សេងទៀតនៅទីនោះនាងក៏បានជួបជាមួយនឹងអេតម៉ាន់ហើយផេធើពួកគេទាំងពីរមិនស្គាល់ថានរណាគឺជាលូស៊ីនោះទេដែលធ្វើឲ្យលូស៊ីដែលក្រឡាខ្លួនជាស៊ូសាននេះមានការភ័យខ្លាចជាខ្លាំងភ្លាមនោះលូស៊ីក៏បានត្រឡប់មកកាន់ជារាងរបស់នាងវិញហើយបានជួបជាមួយនឹងអាឆ្លានដែលចាំងនៅក្នុងកញ្ចក់អាឆ្លានបានប្រាប់លូស៊ីថាកើតមកជាមនុស្សយើងមិនត្រូវចង់ធ្វើតាមនរណាម្នាក់នោះទេឬមួយក៏ចង់ដូចនរណាម្នាក់នោះឡើយបើសិនជាយើងចង់ធ្វើដូចនរណាម្នាក់នោះជីវិតរបស់យើងគឺមិនសុខនោះទេបន្ទាប់ពីនិយាយរួចអាឆ្លានក៏បានបាត់ខ្លួនហើយលូស៊ីក៏បានភ្ញាក់ពីដំណេករបស់នាងបាទតាមពិតទៅគាត់នឹងសម័យនោះទេបន្ទាប់ពីនោះផ្សែងពណ៌បៃតងក៏បានទៅធ្វើស៊ីអេតម៉ាន់ម្ដងដោយវាបានកលាខ្លួនទៅជាវ៉ាឈ្វីចដែលធ្វើឲ្យអេតម៉ាន់នឹងភ័យខ្លាចជាខ្លាំងលុះព្រឹកឡើងពួកគេក៏បានធ្វើដំណើរមកដល់កោះមួយផ្សេងទៀតគេក៏បានចតលើកោះនោះដើម្បីយកទឹកនិងម្ហូបអាហារពីលើនោះហើយពួកគេក៏គិតថាប្រហែលជាព្រះម្ចាស់ដែលបាត់ខ្លួនទាំង7យ៉ាងនឹងបានមកចុះចតនៅលើនេះដូចគ្នាដូច្នេះហើយគាត់ក៏ត្រូវតែចុះមើលនៅទីនោះដែរក្រែងលោមានសញ្ញាអ្វីប្រាប់ដល់ពួកគេក្នុងកំឡុងពេលនោះផងដែរអេតម៉ាន់លូស៊ីនិងព្រះម្ចាស់ខាស្ពីនបានចុះមកពិនិត្យនៅក្នុងរោងភ្នំមួយពួកគេក៏បានប្រទះឃើញថាទឹកនឹងពេលដែលអ្វីធ្លាក់ចូលទៅនឹងផ្លាយទៅជាមាសពួកគេក៏បានប្រទះឃើញដាវទី2ដែលស្ថិតនៅក្នុងទឹកនោះហើយក៏បានឆ្កឹះយកចេញមកនៅទីនោះស្រាប់តែផ្សែងពណ៌បៃតងនោះបានធ្វើស៊ីពួកគេទៀតហើយដែលធ្វើឲ្យអេតម៉ាន់និងព្រះអង្គ Caspian ធ្វើការប្រយុទ្ធគ្នានឹងឈ្លោះគ្នាយ៉ាងខ្លាំងតែត្រូវបានលូស៊ីនាងគាត់តន់ឥឡូវកាត់មកដល់ Eustace វិញម្ដងបាទផ្សែងពណ៌បៃតងនឹងកំពុងតែធ្វើស៊ី Eustace ដូចគ្នាដោយបានពពួកអារម្មណ៍ Eustace ឲ្យយករបស់របរមាសពេជ្រផ្សេងផ្សេងនឹងពីទីនេះហើយបានយកកងដៃមួយមកពាក់នៅក្នុងដៃឥឡូវនេះក៏ដល់ពេលដែលពួកគេត្រូវត្រឡប់ឡើងទៅលើសំពៅរបស់ពួកគេវិញហើយប៉ុន្តែពួកគេមិនបានប្រទះឃើញ Eustace នោះទេដូច្នេះហើយព្រះអង្គ Caspian និង Edmund ក៏បានតាមរក Eustace កំឡុងពេលតាមរកនោះផងដែរពួកគេក៏បានឃើញសាកសពរបស់ព្រះអង្គម្ចាស់ម្នាក់ក្នុងចំណោមព្រះអង្គម្ចាស់7នាក់នោះបានស្លាប់ហើយនៅដើររបស់គាត់ផងដែររីឯអ្នកនៅលើសំពៅវិញជាពិសេស Lucy របស់យើងនាងក៏បានប្រទះឃើញភ្លើងព្រឹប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 នៅលើកោះនោះហើយនាងក៏បានសួរគេថាតើនោះគឺជាភ្នំភ្លើងផ្ទុះឬមួយក៏យ៉ាងណាអ្នកនៅលើទូកក៏បាននិយាយថាប្រហែលហើយមើលទៅប៉ុន្តែព្រាមនោះស្រាប់តែមានសត្វនាគមួយបានហោះចេញមក
ំដៅមករកសម្ពើរបស់ពួកគេដែលធ្វើឲ្យពួកគេមានការភ័យខ្លាចជាខ្លាំងពួកគេក៏បាននាំគ្នាប្រញាប់ប្រញាល់ធ្វើការវាយបក់ទៅលើសត្វនាគក្រៀកនោះប៉ុន្តែសត្វនាគនោះហាក់ដូចជាមិនតបតវិញនោះទេរួចហើយសត្វនាគនោះក៏បានហោះទៅចាប់អេដម៉ាន់ហើយលើកអេដម៉ាន់មកខាងលើមើលឃើញអសរដែលនាគក្រៀកនោះបានសរសេរដែលតាមពិតទៅនាគក្រៀកនោះគឺជាអ៊ូតាសោះអ៊ូតាខ្លាចទៅជានាគក្រៀកបែបនេះគឺដោយសារតែកងដៃនោះបន្ទាប់ពីនោះពួកគេក៏បានសម្រាកនៅលើកោះនេះមួយយប់ពេលព្រឹកឡើងលូស៊ីក៏បានប្រទះឃើញកាយពណ៌ខៀវដូចហើយពួកគេក៏បានធ្វើដំណើរតាមផ្កាយនោះអ៊ូតាសដែលជាសត្វនាគក៏បានជួយតោងសម្ពោរបស់ពួកគេដូចគ្នាឥឡូវនេះពួកគេបានមកដល់កោះរ៉ាម៉ាឌូហើយគ្រប់គ្នាទាំងអស់ក៏បានដើរឡើងមកលើកោះនេះដែលមានសភាពចាស់ទ្រុឌទ្រោមគួរឲ្យខ្លាចមែនទែនពេលមកដល់កន្លែងមួយនោះពួកគេក៏បានប្រទះឃើញតុកមួយពោពេញដោយចំណីអាហារហើយក៏បានប្រទះឃើញព្រះអង្គម្ចាស់3អង្គទៀតដែលកំពុងតែដេកលង់លក់ដូចជាមនុស្សស្លាប់អញ្ចឹងពួកគេក៏បានប្រទះឃើញដាវ3ដើមរបស់ព្រះអង្គម្ចាស់ទាំង3អង្គនោះហើយផ្គូផ្សំជាមួយនឹងដើមរបស់ពួកគេ3ដើមទៀតដូច្នេះនៅខ្វះមួយដើមបន្ទាប់មកសត្វតែផ្កាយពណ៌ខៀវនោះបានធ្លាក់ចុះមកខាងក្រោមដីហើយប្រែក្រឡាទៅជាស្រីដ៏ស្អាតម្នាក់ដែលនាងគឺជាលីឡាន់ឌីលដែលជាបុត្រីរបស់រ៉ាម៉ាឌូហើយនាងក៏បានរៃរ៉ាប់មូលហេតុដែលប្រងម្ចាស់ទាំង3អង្គនេះបានដេកដូចជាស្លាប់បែបនេះគឺដោយសារតែពួកគេនឹងប្រាអំពើហិង្សាទៅលើគ្នាទៅវិញទៅមកប៉ុន្តែពួកគេអាចមានជីវិតរស់នៅធម្មតាវិញបានបើកាលណាដាវទាំងអស់នេះត្រូវបានដាក់លើតុនេះបន្ទាប់ពីនោះព្រះនាងម្ចាស់ក៏បានប្រាប់ពួកគេនៅដើមមួយដើមទៀតថានៅទីណាតាមពិតទៅដើមមួយដើមទៀតគឺស្ថិតនៅលើកោះ Dark Island បើសិនជាពួកគេចង់ទៅទីនោះពួកគេត្រូវតែមានភាពក្លាហាននៅក្នុងខ្លួនបន្ទាប់ពីនិយាយរួចព្រះនាងម្ចាស់ក៏បានហោះទៅលើមេឃរបស់គាត់វិញហើយប្រែក្លាយទៅជាផ្កាយបន្ទាប់មកពួកគេក៏មិនបង្អង់យូរដូចគ្នាពួកគេក៏បានទៅទីនោះភ្លាមតែម្ដងនៅទីនោះទឹកដីមានសភាពគួរឲ្យខ្លាចបំផុតពីព្រោះតែមានផ្សែងមានអ័ព្ទពន្លឺថ្ងៃមិនអាចចាំងចូលបាននោះទេប៉ុន្តែពួកគេអាចជំនះរឿងនេះបានកាលណាពួកគេចេះសហការគ្នាពេលដែលពួកគេធ្វើដំណើរចូលបានជ្រៅបន្តិចពួកគេក៏ប្រទះឃើញព្រះអង្គម្ចាស់មួយអង្គទៀតដែលជាអ្នកចុងក្រោយតែគាត់មានសភាពដូចជាទ្រុឌទ្រោមខ្លាំងណាស់ដោយសារតែគាត់បានបាត់បង់ស្មារតីពួកគេក៏បានជួយគាត់ឡើងមកលើសំពៅរបស់ពួកគេហើយគាត់ក៏បានប្រាប់ពួកគេថាកុំស្រមៃរឿងអាក្រក់អ្វីឲ្យសោះបើមិនអញ្ចឹងទេការសុបិននោះនឹងខ្លាចទៅជាការពិតភ្លាមនោះអេដម៉ាន់ក៏បានភ្ញាក់ខ្លួនឲ្យព្រឺតព្រោះខ្លួនច្រឡំគិតការសម័យសម័យនោះដោយអេដម៉ាន់ស្រមៃឃើញនាគទឹកបាននាគទឹកនឹងពិតជាមានទំហំធំណាស់ទាំងអស់គ្នាបើតាមពិតទៅបើយល់សពឃើញទន្សាយឃើញជ្រូកឃើញឆ្មាឃើញអីតូចៗទៅបែបវាមិនអីទេតែគាត់នឹងសម័យឃើញអ្វីដែលធំធំចឹងតែម្ដងគ្រាន់តែគិតភ្លាមសត្វនោះក៏បានមានជីវិតផ្លែហើយវាក៏បានបើកធ្វើការវាយប្រហារមកលើអេដម៉ាន់និងអ្នកផ្សេងទៀតនៅលើសំពៅនោះភ្លាមនោះរីពីឈីតនិងអ៊ូតាសបានសហការគ្នាធ្វើការវាយប្រហារមកលើនាគទឹកនោះបើខ្ញុំចង់បញ្ជាក់ថានាគទឹកនឹងមិនដឹងជាមុខស្តៀងតេនញ៉ាឬមួយក៏អីទេអ្នកទាំងគ្នាតែវាអត់មានរូបរាងស្តៀងនឹងសត្វនាគទូទៅទេនេះក៏ប្រហែលតែជាវាងនៅទឹកដីវេទមន្តអាក្រក់អញ្ចឹងទៅបានជាបុកវាអាក្រក់ដែរអ៊ូតាសបានហក់បាញ់ភ្លើងហើយក៏បានហក់ខំទៅលើមុខសត្វនាគទឹកនោះនាគទឹកនោះក៏បានចាប់អ៊ូតាសបោះចំទៅលើថ្មហើយបំរុងនឹងហក់ស៊ីប៉ុន្តែអ៊ូតាសបានបាញ់ភ្លើងតបទៅវិញប៉ុន្តែចម្លែកអ្វីព្រះអង្គម្ចាស់ចុងក្រោយស្អីគេនេះគឺគាត់ដូចជារឿងមានបញ្ហាផ្លូវចិត្តគាត់ក៏បានយកដាវនឹងបាទដែលជាដាវចុងក្រោយនេះគប់ទៅលើអ៊ូតាសដែលកំពុងតែបាក់កម្លាំងហើយអ៊ូតាសក៏បានហោះចេញពីទីនោះទៅជាមួយនឹងដាវនោះប៉ុណ្ណឹងព្រះអង្គម្ចាស់នឹងក៏អត់ទាន់ស្ងប់ចិត្តទេគាត់ក៏បានទៅបង្វិលជង្គង់របស់សំពៅនឹងបដាលឲ្យសំពៅនឹងដួលធ្លាក់បុកទឹកពេញនោះទាំងអស់តែម្ដងបន្ទាប់មកលោកពូម្នាក់ទៀតនឹងមកដាក់អញអត់បានទេដាក់ឲ្យសន្លប់ប៉ាំងអញ្ចឹងគាត់ក៏បានសន្លប់ទៅសត្វនាគទឹកនោះក៏បានហោះចេញពីទឹកហើយធ្វើការវាយប្រហារមកលើពួកគេយ៉ាងដំណំដោយវាបានរឹតរួមសំពៅនោះយ៉ាងទម្ងន់ដែលធ្វើឲ្យអ្នកនៅលើនោះមានការភ័យខ្លាចជាខ្លាំងពួកគេក៏បានបញ្ឆោតសត្វនាគនោះឲ្យនៅខាងមុខសំពៅរួចហើយសំពៅនោះក៏បានជីកបុកសត្វនោះចំនឹងថ្មបណ្ដាលឲ្យវាស្លាប់កាត់មកដល់អ៊ូតាសវិញអ៊ូតាសបានហោះទាំងរបួសមកចោតនៅលើវាខ្សាច់កណ្ដាលសមុទ្រមួយហើយក៏បានប្រទះឃើញអាឆ្លានអាឆ្លានក៏បានស្រែកមួយទំហឹងដែលបណ្ដាលឲ្យអ៊ូតាសប្រែក្រឡាមកជាមនុស្សធម្មតាវិញឥឡូវនេះយើងកាត់មកដល់នាគចិត្តអាក្រក់នេះវិញនិយាយទៅបុកប៉ុណ្ណឹងហើយគឺមិនស្លាប់នោះទេបែរជាបើកពេលយ៉ាងធំទៅវិញអ្នកនៅលើសំពៅទាំងអស់បាននាំគ្នាបោះអាវុធដើម្បីទាញសត្វនោះឲ្យមកជិតសំពៅហើយអនុញ្ញាតឲ្យអេដម៉ាន់ធ្វើការចាក់សម្លាប់បំរុងនឹងចាក់សម្លាប់ទៅហើយសັບតែផ្សែងនឹងប្រែក្រឡាមកជាវាយឆ្វិចធ្វើការពង្វក់ស្មារតីរបស់អេដម៉ាន់កាត់មកដល់អ៊ូតាសវិញអ៊ូតាសបន្តពីបានប្រែក្រឡាមកជាមនុស្សអាឆ្លានបានបញ្ជូនអ៊ូតាសមកកាន់ភ្នំរ៉ាម៉ាឌូហើយរត់មកយកដាវចុងក្រោយនឹងដាក់មកជុំគ្នានៅលើតុករបស់អាឆ្លាននេះហើយក៏ត្រូវបានផ្សែងបីសាច់នោះធ្វើការរៀបរៀងដូចគ្នាដោយការជំនះខ្លួនក៏បានយកដាវនោះមកដាក់លើតុនោះបានសម្រេចដែលបណ្ដាលឲ្យវាបញ្ចេញពលិពណ៌ខៀវដ៏អស្ចារ្យពលិពណ៌ខៀវនោះក៏បានធ្វើឲ្យដាវរបស់អេដម៉ាន់ប្រែជាដាវវេទមន្តអេដម៉ាន់ក៏បានយកដាវនោះចាក់សម្លាប់សត្វនាគសមុទ្រនោះដែលបណ្ដាលឲ្យបីសាច់វាយឆ្វេងនឹងបាត់ខ្លួនដូចគ្នាហើយនាគនោះក៏បានផ្ទុះដូចជារន្ទះខ្ទប់អញ្ចឹងដែលបណ្ដាលឲ្យវាធ្លាក់ចូលទៅក្នុងទឹកហើយបាត់បង់ជីវិតទៅបន្ទាប់ពីនោះភ្នំនោះក៏បានប្រែកាឡាមកជាភ្នំធម្មតាវិញដែលអនុញ្ញាតឲ្យពន្លឺព្រះអាទិត្យចាំងចូលមកទីនោះបានហើយព្រះអង្គម្ចាស់ទាំង3អង្គនោះក៏បានដឹងខ្លួនឡើងវិញប្រជាជនដែលបានបាត់ខ្លួនទាំងអស់ក៏ត្រូវបានបង្ហាញឲ្យឃើញសារជាថ្មីម្ដងទៀតដោយពួកគេនៅមានជីវិតទាំងអស់គ្នាបន្ទាប់ពីនោះព្រះម្ចាស់ Caspian Lucy Edmund Utas ហើយនិងសត្វកណ្ដុរដ៏គួរឲ្យស្រឡាញ់របស់យើងនឹងបាននាំគ្នាទីទូឡើងទៅទឹកដីរបស់ Ashland ដែលមានប្រទេសគ្រីផ្កាពណ៌សដ៏ស្រស់ស្អាតក្នុងដំណើរជីទូដូផង
ងដែរ Eustace របស់យើងនឹងគាត់ហាក់ដូចជាដឹងខ្លួនថាការចេះស្រឡាញ់គ្នានិងចេះជួយគ្នានឹងគឺវាមានសារៈសំខាន់ប៉ុណ្ណាបន្ទាប់ពីនោះពួកគេក៏បានជិះទូកមកជួប Ashland ដែលមានទឹករលកយ៉ាងខ្ពស់មួយហើយមកខាងទៀតនោះគឺជាទឹកដីរបស់ Ashland ព្រោះម្ចាស់ Caspian មានគោលបំណងរកឪពុករបស់គាត់ប៉ុន្តែ Ashland បានប្រាប់ថាបើកាលណា Caspian ទៅកាន់ទឹកដីនោះហើយគឺមិនអាចត្រឡប់មកវិញបាននោះទេដូច្នេះព្រះអង្គម្ចាស់ Caspian ក៏បានសម្រេចចិត្តថាគាត់មិនទៅទឹកដីរបស់ Ashland នោះទេពីព្រោះគាត់មានទូនាទីច្រើនទៀតត្រូវគ្រប់គ្រងប្រជាជនរបស់គាត់ប៉ុន្តែ Mr. Ripichi ដែលជាកណ្ដុលគួរឲ្យស្រឡាញ់របស់យើងគាត់ក៏បានសម្រេចចិត្តថាគាត់ទៅកាន់ទឹកដី Ashland ហើយពួកគេក៏បានលាគ្នាជាលើកចុងក្រោយរួចហើយគាត់ក៏បានឡើងជិះទូកទៅកាន់ទឹកដីរបស់ Ashland ទៅ Ashland ក៏បានមកប្រាប់ Lucy និង Edmund ថាពួកគេលែងមានឱកាសមកទឹកដី Narnia នេះទៀតហើយពីព្រោះដល់ពេលដែលពួកគេធំដឹងក្តីចេះដឹងអ្វីត្រូវឬខុសហើយប៉ុន្តែចំពោះ Eustace អាចមានឱកាសត្រឡប់មកកាន់ទឹកដី Narnia នេះម្ដងទៀតបន្ទាប់ពីនោះ Ashland ក៏បានបង្កើតផ្លូវមួយដើម្បីឲ្យពួកគេធ្វើដំណើរឆ្លងមកកាន់ភពរបស់ខ្លួនវិញដូច្នេះពេលដែលពួកគេងើបចេញពីក្នុងទឹកពួកគេក៏បានត្រឡប់មកកាន់ផ្ទះរបស់ពួកគេដូចដើមវិញហើយទឹកទាំងអស់ក៏បានប្រមូលចូលទៅក្នុងរូបគំនូរនោះហើយមុននឹងចប់ម្ដាយរបស់ Eustace បានស្រែកប្រាប់ Eustace ថាមានភ្នាម្នាក់មកលេងជាមួយនឹង Eustace ដែលគាត់មានឈ្មោះថាជីលផូលបានយ៉ាងជីលផូលគឺជាតួអង្គដ៏សំខាន់បំផុតមួយនៅក្នុងរឿងវគ្គបន្ទាប់ប៉ុន្តែខ្ញុំមិនដឹងថាគេនឹងចាក់បញ្ចាំងឬមួយក៏ថតអីនៅពេលណាទីអ្នកទាំងអស់គ្នាគឺយើងមានតែចាំមើលដូច្នេះរឿងនេះគឺចប់ត្រឹមតែប៉ុណ្ណេះអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាអញ្ចឹងចំពោះរឿងនេះផ្ទាល់គឺខ្ញុំមានអារម្មណ៍ថាវាពិតជាល្អមើលមែនទែនហើយចំពោះអ្នកទាំងអស់គ្នាវិញតើអ្នកទាំងអស់គ្នាគិតថាវាល្អមើលកម្រិតណាដែរសូមខមមិននៅខាងក្រោមទាំងអស់គ្នាអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share និង Subscribe បាទបើភ្លេច Subscribe ហីមនុស្សគាត់ដូច្នេះខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត